សុសរៃអ្នកទាំងគ្នាសូមតាមកានវីដេអូរបស់ខ្ញុំម្ដងទៀតហើយជាមួយនឹង Creator Media បាទថ្ងៃនេះ Creator Media បានយកនៅកលលឹះល្អមួយ চাই ជូនដល់បងប្អូនទាំងគ្នានៅក្នុងកលលឹះនេះដែរផងនៅក្នុងកលលឹះនេះផងដែរគឺជាចំណុចសំខាន់អ្នកដែលគាត់តើបទៅចាប់ផ្ដើមនៅ Channel YouTube ដបងដែលគាត់ប្របាកនឹងការធ្វើអាវីដេអូប្រកបហ្នឹងរែងខ្លាំង ស្ទុះទៅការប្រទេសឬមួយក៏វីដេអូបច្ចុប្បន្នរបៀបនឹងការមាន view បាទអញ្ចឹងកុំអោយខាត view គឺយើងចាប់ផ្ដើមសិក្សាជាមួយនឹងមេរៀនដែលយើងនឹងចងក្រងបន្តិចទៀតនេះទាំងអស់គ្នាប៉ុន្តែមុននឹងយើងចូលទៅក្នុងមេរៀនសូមពឹងចិត្តអ្នកទាំងអស់គ្នាជួយចុច subscribe នៅ channel របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីបន្តពីខ្ញុំបាន post បាទ គឺជាប្រចាំថ្ងៃអ្នកនរគ្នានឹងបានសិក្សាប្រចាំថ្ងៃដោយអឌគិតថ្លៃករណីទាំងអស់គ្នាចុចនៅ Subscribe និងចុចរូបរូបកណ្ដឹងដើម្បីពេលពីខ្ញុំផុសទៅអ្នកទាំងអស់គ្នាឃើញមុនគេអញ្ចឹងកុំអស់ខាត់ពេលយូរគឺយើងចាប់ដើមអរវត្តទាំងអស់គ្នាខ្ញុំចូលមើលនៅក្នុងឆាណែលរបស់ខ្ញុំសិនប៉ុន្តែនៅក្នុងខាងលើកន្លែងនេះខ្ញុំអត់អត់សូវបានដាក់ Keyword ទេប៉ុន្តែនៅខាងក្រោមនេះគឺជា Channel ដែលយើងមាន View ច្រើនបាទ អរវាມັນច្រើនប្រហែលទេប៉ុន្តែខ្ញុំថាឆាណែលនេះអាចនឹងគូសំសម្រាប់យើងអ្នកសិក្សាដំបងដំបងណាបាទគឺយើងអាចបាន view ប៉ុណ្្នឹងគឺគូសំហើយបាទដោយសារឆាណែលរបស់ខ្ញុំមួយនេះគឺតាមពិតខ្ញុំធ្វើយូរដែរប៉ុន្តែដោយសារខ្ញុំຕົកចោល YouTube ចឹងធ្វើឲ្យវាប្រវត្តិនឹងការធ្វើ rank បាទប៉ុន្តែអ្នកនរគ្នាដូចឆាណែលថ្មីថ្មីអីអ្នកទាំងអស់គ្នាអាច ໃນສ່ວນໃນក្នុងການធ្វើឲ្យ YouTube channel ຂອງພວກນີ້ນັ້ນ rank ນັ້ນອາດຕຽນប្រັດຈຳນວນពី YouTube អាចເລີນບາດເຈົ້າຫັ້ນນີ້ຍຸມຫຍ2ທີ1ຄືແຕຕອງຢູ່ໂຊຂອງ YouTube rank ມີເນື້ອວ່າຕາ YouTube rank ນັ້ນ rank ໃນສາໄວຍຸມບເຈັກຕິດສົມໃນຂອງພວກນີ້ YouTube rank ຄືຊິ YouTube ໄດ້ເຊື່ອຕື່ໂຊຂອງລຳດັບທີ1ທີ2ທີ3ອີ່ຫັ້ນເຕືຄືອາ ញាក់មើលនឹងគ like ឺឆាប់រកឃើញអញ្ចឹងធ្វើ YouTube របស់យើងនឹង rank ខ្លាំងបាទអញ្ចឹងដើម្បី rank គឺតកតងជាមួយនឹង keyword keyword ឬមកហៅ data tag tag អ្នកទាំងអស់គ្នាពេលដែលយើងនិយាយពី tag អ្នកទាំងអស់គ្នាប្រកបជាបបាក់អីពួររិសាយអ្នកទាំងអស់គ្នាអត់ដឹងតែ tag នេះរហូតពីណាខ្ញុំឧទាហរណ៍នៅក្នុងឆាណែលរបស់ខ្ញុំមួយអឺខ្ញុំនេះខ្ញុំយក detail នេះមក តែទោះជាមួយនឹង tag tag ចឹងអាចំណុចនេះទាំងអស់នេះគេហៅថា tag tag នេះមានន័យថាយើងដាក់ដើម្បីឲ្យគេ search ឧទាហរណ៍ថា tag របស់យើងអានេះខ្ញុំដាក់ចង់ខុសដែរព្រោះរសារពីមុនមកខ្ញុំអត់ធ្លាប់ដឹងពីកលឹះនេះខ្ញុំធាប់តែដឹងថ្មីថ្មីទេចឹងខ្ញុំដាក់ចោលដាក់ចោលទេកន្លែងចំណុចនេះហ្នឹង ចឹងមានន័យថាយើងអឺចាប់ផ្ដើមដើម្បីរូម view បានទីមួយគឺយើងចូល YouTube ហោថេកដើម្បី YouTube យើងរែងចឹងទៅថាអឺពួកយើងចេះយើងផុសអ្វីគេអាក្នុងក្នុងចំណុចនេះអ្នកទាំងអស់គ្នាគឺអាស្រ័យទៅលើ content របស់អ្នកទាំងអស់គ្នាគុំអ្នកទាំងអស់គ្នាពេលដែលខាងខ្ញុំអឺ ដាក់បែបនេះទៅអ្នកទាំងអស់គ្នាច្រើនថាស្ងល់ថាហេតុអីខ្ញុំដាក់បែបហ្នឹងដែរបានជា YouTube ខ្ញុំអាចរ៉ែងដោយពីខ្ញុំអញ្ចឹងទៅគឺមានន័យថា YouTube អានេះអ្នកទាំងអស់គ្នាទៅតាម content តែ content អ្នកទាំងអស់គ្នាធ្វើអំពីអីគេធ្វើអំពីដើមឈើធ្វើអំពីបផលិតកូនឈើឬមួយក៏ធ្វើអំពីចំសัตว์ឬមួយក៏ primitive ឬជាវីដេអូបរិញ្ញឬមួយក៏ជាវីដេអូហ្គេមជាដើម ចឹងនេះបងប្អូនគ្នាដាក់តាម content អរទៀតហា design for api គេ design logo ហ៎និយាយថា design logo អូខេចឹងខ្ញុំចាប់ផ្ដើមដាក់អា design logo នៅក្នុង photoshop design logo in illustrator design logo for youtube channel design logo on kawa ឬមួយក៏ design on phone logo on phone នឹងចឹងទៅ L Pixel Lab ឬមួយក៏ design logo in Figma អញ្ចឹងទៅមានអ្នកនក្នុងចំណុចនេះម៉េចស្ិនជិអ្នកនៗដាក់ជាតា key word ចាក់ដាក់ប្រភេទៗគឺប្រហែលនឹង video range ណាប៉ុន្តែបើសិនជាដូចអ្នកនៗហ្នឹងគឺដាក់ទៅ range សួរហ្មង video នេះអ្នកនៗគឺងាយក្នុងការ range មែនតើបាទប៉ុន្តែបើសិនជា video យើងកាន់តែជ្រឿនទៅវា range កាន់តែខ្លាំងទៅខ្លាំងទៅអញ្ចឹងណាបាទ ចឹងដល់ពេលដែលយើងផុសទៅយើងយក content ទាំងអស់ហ្នឹងយកមកដាក់មកគឺធ្វើឲ្យវីដេអូទាំងនេះរបស់អ្នកនរថ្ងៃបាទនឹងតេតងជាមួយនឹងអឺតេតងជាមួយនឹងអឺ tag មួយទៀតខ្ញុំនិយាយអំពីរ៉ាំងនេះគ្នាប៉ុន្តែខ្ញុំនិយាយអំពី thumbnail អឺខ្ញុំមកធាថាខ្ញុំឃើញ channel ខ្លះអឺ phishing channel អ uh, sure. okay. ឺខ្ញុំថា channel fish ចុះអីយ៉ាត្រូវអូខេ channel fish អញ្ចឹងអ្នកនរគ្នាមើលអឺចំណុចសំខាន់មែនទេថាជិះមើលនៅក្នុងតេតតូចជាមួយនឹង thumbnail តាមប្រធタイទាំងអស់ហ្នឹងវាធំទេត្រៃតូចតូចទេប៉ុន្តែ ពេលគេគាត់ដាក់ thumbnail ហ្នឹងគាត់ដាក់មកធំហ្មងគឺដាក់ធំធំអឺពេលមុនដាក់ច្រើនតែពេលឥឡូវយើងនេះនេះខ្ញុំទៅហោរនៅនេះមួយចោះគឺវាមិនដែលមានថៃពីណាគោាគាគោគេពេញនឹងអញ្ចឹងទេប៉ុន្តែ thumbnail របស់គាត់ហ្នឹងគាត់ចាប់ដោមកាត់តរូបថៃរូបបីដាក់ធំធំទៅអ្នកមើលឃើញហ្នឹងគឺគាត់ចាប់អារម្មណ៍គាត់ចាប់អារម្មណ៍ធម្មតាពេលឥឡូវយើងមើលម្នាក់ YouTube វាចាប់ដោមអឺ កាត់សម្គាល់អា2 3នាទី4 5នាទីឬមួយក៏ 1K 2K ទៅវាចាប់ដំរ៉ែងទៅរ៉ែងទៅរ៉ែងទៅគេសើចចាប់ឃើញអញ្ចឹងវីដេអូយើងចាប់ដំរ៉ែងវីដេអូនឹងមួយចាប់ដំទាញវីដេអូក្រោយៗទៀតគឺរ៉ែងទាំងអស់ហ្មងអញ្ចឹងធួរអាវីដេអូរបស់យើងញាយស្រួលក្នុងការរ៉ែងមែនតើអានឹងយើងនិយាយធាក់ទួងជាមួយនឹង thumbnail នេះដូចពុះនេះបងញងថតចិត្តចិត្តៗទៅយើងញាយស្រួលហើយមើលឃើញវាពុះតូចទេមិនតែដល់ពេលយើងថតមកប៉ណ្ណាណាយ៉ាងទៅបាទអញ្ចឹង នៅក្នុងវីដេអូរ៉ាំងគឺខ្ញុំសូមបង្ហាញតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកទាំងអស់គ្នានឹងតាមទាន់នៅវីដេអូនេះបើសិនជាអ្នកទាំងអស់គ្នាអត់យកកលលចំណុចណាមួយឬមួយមានចម្ងល់តាក់ទងជាមួយនឹង YouTube តាក់ទងមួយការឌីហ្សាញផ្សេងផ្សេងអ្នកទាំងអស់គ្នាអាចខមមិននៅក្នុង YouTube របស់ខ្ញុំខ្ញុំនឹងស្វាគមន៍ចិនិច្ចសម្រាប់ការឆ្លើយតបបាទអញ្ចឹងជិតចុងក្រោយសូមអ្នកទាំងអស់គ្នាជួយចុច Subscribe ម្ដងទៀត បាទនេះការសូមបងប្អូនលើកទី2ជួយចុច subscribe ដើម្បីទទួលបានវីដេអូថ្មីថ្មីបាទសូមអរគុណ